ហើយពណ៌គាត់ហ្នឹងដូចពណ៌ស្លាពំថេងហ្នឹងណាស្លាពំថេងហ្នឹងអនុពូបកាអនុពូបកាមេភ្លៀងណាអនុពូបកាសត្វតាប្រអិនគឺមេភ្លៀងណាដូចតាមេភ្លៀងអញ្ចឹងស្អាតហើយលឺសំឡេងអីល្អពីរោះហើយត្រាប់ចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គចុះមកពីក្នុងពេជ្រកុដឃើញឃើញនេះសួរថាថាគាត់របស់អង្គណាថាបោះទាំងជាតែនិយាយចឹងទៅក៏ព្រះអង្គតាមគួរធ្វើទេឲ្យវាយចោលទៅទៅទីដីទីអីចឹងសាច់សាច់សាច់ជាលេងទៅដាច់អីចឹងទៅណាបងណាចឹងហើយមិនត្រូវធ្វើទេទៅព្រះអង្គបញ្ញត្តិសិក្ខាបទហ្នឹងឯងនឹងចាស់គឺវេតប្រមតិកានិយាកុតិកាការិកពីយោតរិយៈអបតិសុកដតានៃវិខុទាំងឯងវិខុមិនត្រូវធ្វើគាត់ដោយដីអត់ទាំងស្រុងនោះទេវិខុណាធ្វើត្រូវបាត់ប្រកបហ្នឹងព្រះអង្គបញ្ញត្តិកុំឲ្យធ្វើគាត់ដីសតអញ្ចឹងណាហើយដល់លោកមកពីគាត់បាត់វិញមិនបានគាត់ណាគេវាយទេណាហើយវិខុថាព្រះវិញ្ញាណជាព្រះអង្គជាឲ្យវាយទេធម្មតាមិនទេជាពេទេស្ដេចនៃធម៌ព្រះអង្គឲ្យវាយចិត្តនៃធម៌ព្រះអង្គឲ្យវាយតែចឹងទៅលោកគិតទៀតណាទៅជឿវាយកធ្វើដីអិតព្រះអង្គឲ្យធ្វើចឹងមានតែធ្វើឈើហ្មងណាតែធ្វើឈើបានមកពីណាណាធ្វើឈើបានមកពីណាមានតែដើរទៅរនេះជាឧចនេកកណកម្មហ្នឹងពួកអ្នករក្សាឈើរាជទ្រព្យហ្នឹងក៏ឈើឃ្លាំងព្រោះនៅនគរហ្នឹងមានឃ្លាំងឈើសម្រាប់នគរហ្នឹងសម្រាប់ជួសជុលអឺវាំងជួសជុលនគររាជគ្រឹះហ្នឹងដែលបាក់បែកអីជួសជុលហ្នឹងសម្រាប់ឈើហ្នឹងទំនុកបំរុងហ្នឹងហើយដល់ពេលភរិយាហ្នឹងចូលទៅរកមានឃ្លាំងឈើហ្នឹងហើយប្រាថាអាត្មាសុំឈើមកធ្វើគាត់គេគាត់អាត្មាគេធ្វើល្មមអាត្មាធ្វើល្មមមកហ្នឹងគេរើអស់ហើយធ្វើគាត់ដីហ្នឹងប្រកួតក្នុងហាងទៀតចឹងអាត្មាមិនដឹងទៅរកឯណាទេឥឡូវមានតែឃ្លាំងបរិជាហ្នឹងណាសូមប្រគល់ឈើឲ្យអាត្មាមកហើយមកគេថាទេលោកម្ចាស់ហើយឈើហ្នឹងសម្រាប់ទៅបរិជាទេត្រូវការព្រះអង្គប្រាប់មុនទេតែហើមកខ្ញុំកណាអត់មានឈើស្វាយស្ដាច់ហ្នឹងដាច់ក្បាលហើយតាមអីទេបរិជាឲ្យអាត្មាហើយតាអីឲ្យមែនអីឲ្យមែនបរិជាប្រគេហ្នឹងបាទចឹងទៅលោកគាត់គិតថាតមនតចិត្តបទនេះជាធម្មចារិណោអ្នកប្រព្រឹត្តធម៌សមចារិណោប្រព្រឹត្តត្រឹមត្រូវព្រះចារិណោប្រព្រឹត្តល្អប្រពៃសច្ចវិវិណោពោធិបត្តិបវន្តោមានសិលកល្យាណធម្មោជាអ្នកមានកល្យាណធម៌ល្អរីជាពិមេតាំងជាទីជ្រះថ្លាជាទីស្រឡាញ់របស់ព្រះរាជាអភបតំោព្រះរាជាជ្រះថ្លាពេញចិត្តណាលោកមិននិយាយក៏អស់ទេបើព្រះរាជាមិនឲ្យលោកមិនថាឲ្យទេចឹងក៏ឲ្យលោកទៅខ្ញុំកាត់ដឹកឈើមកកាត់ពីតូចពីធំដឹកប្រទេសទៅគេលោកទេលោកធ្វើគាត់ទៅចៃតន់អីនៅកថាកម្ម86ព្រាមធំបើមហាមានបានថាអាមាធំអាមាធំហ្នឹងឈ្មោះវត្តការៈគាត់ដើរមកគាត់ដើរមើលវាំងគាត់ចំណិតការងារទៅឃើញវាំងហ្នឹងវាពុកមានកន្លែងខូចទីខ្លះអញ្ចឹងណាអញ្ចឹងទៅចូលទៅកន្លែងធ្វើជាងធ្វើគឺនេឃ្លាំងហ្នឹងដើម្បីប្រាប់ឲ្យដឹកឈើយកទៅជួសជុលហើយគាត់ប្រាប់ថាដូចគុណណាឈើហ្នឹងបរិជាប្រគេនទៅព្រះភរិយារួចហើយគាត់ថាអីបរិជាប្រគេនមែនទេមែនតែអញ្ចឹងគាត់អន់ចិត្តហ្មងអន់ចិត្តមិនអន់ចិត្តមួយជាឈើទេអន់ចិត្តមួយបរិជាអីបរិជាឈើសម្រាប់ជួសជុលវាំងទៅប្រគេនលោកអ៊ូដើរអ៊ូអ៊ូទៅរករាជាហ្មងក្រំបានទៅរករាជាណាដល់ទៅរករាជាសួរមិនបានព្រះអង្គមហាបពិត្រប្រគេនឈើទៅដល់ពិភពតាមអញ្ចឹងឈើសម្រាប់ជួសជុលព្រះនគរសោះទេរាជាថាទេណាណាមេឃ្លាំងឈើហ្នឹងគេប្រាខ្ញុំព្រះអង្គអញ្ចឹងអេឥឡូវទៅនាំមេឃ្លាំងឈើហ្នឹងមកណាឃ្លាំងឈើមកដល់ព្រាមហ្នឹងឲ្យគេចាប់ចងមកហ្មងព្រះរាជាថាឲ្យនាំមកមានតែគាត់ឲ្យចាប់ចងមករត់ដល់តឹងមកដើរតាមផ្លូវជួបភរិយានឹងនេះជួបខោហ្នឹងណាហើយខោហ្នឹងទូហាមិនចាប់ជួយចាប់ចងយកទៅណារំចារារំចាជួយណាព្រះរាជាចាប់ហើយអើចាំទៅមុនចាំណាទៅតាមក្រោយណាអញ្ចឹងក៏ទូនាំទៅរឿងហ្នឹងហើយក៏និមន្តលោកទៅហើយលោកបានទៅដល់ទៅក៏ស្វែងគង់លើអាសនៈដែល គេក្រាបគេក្រាបទៅបរិជាចូលមកថ្វាយបង្គំលោកណាថ្វាយបង្គំឲ្យជួលលោកម្ចាស់ខ្ញុំកណាប្រគេនឈើលោកម្ចាស់មែនលោកម្ចាស់រំលឹកខ្ញុំកណាទីនោះខ្ញុំណាការងារច្រើនកិច្ចការច្រើនពីលោកចាំបាននេះលោកម្ចាស់ជួយរំលឹកទៅកណាប្រគេនគឺកម្មនឹកឃើញសោះណាអញ្ចឹងបានភរិយៈហ្នឹងថាមហាបពិតនឹកឃើញទេកាលពីមហាបពិតទៅដោយរាជដំបូងណាអតិសេបសមាទិតោអេរូបាំងវាចាំទីតោនេះណារាជាកាលកាលកាលដោយរាជការពិសេសទៅនោះព្រះអង្គពោលថានេះពោលថាទឹកឈើខ្មៅឈើទឹកទីណាកាខោទៅកាំងខ្មៅឈើទឹកសូមឲ្យពួកយើងបានប្រគេនឲ្យដល់សមណមន្ត្រីទាំងឡាយសូមតែណាជាម្លាយបរិភោគប្រើប្រាស់ចុះអញ្ចឹងព្រះរាជាអូកណាមកឃើញហើយប៉ុន្តែលោកម្ចាស់ជួលលេះក៏បានមកនិយាយកណាពិតជាថាអញ្ចឹងមែនប៉ុន្តែខ្ញុំកណាមិនសម្រាប់ឲ្យចំណុចទាំងអស់នោះទេណាលោកម្ចាស់ជួយចំណុចតិចតួចអញ្ចឹងយកមកពឹងហើយយកមកអានខ្ញុំកណាប្រគេនមែនប៉ុន្តែដល់ពិភពដល់សមណៈព្រាមណាឡាច់វិណោដែលចេះខ្មាស់ហ៊ានកុកុចប្រការចេះមានសេចក្តីតង្ស័យសត្ថាកាមាចេះប្រាថ្នាសិក្សារៀនសូត្រណាអត់មានទេតាំងអបមតិទេទេកុចកុកុចចាំឧបច្ចទេហ្នឹងគឺសេចក្តីតង្ស័យតិចតួចនៅក្នុងរឿងទាំងអស់នោះមិនមានទេលោកចាស់ចូលឡើងតិចតួចហ្នឹងហើយមកយកឈើខ្ញុំកណាទុករក្សាក្នុងវាំងអញ្ចឹងសមណៈព្រាមបែបហ្នឹងខ្ញុំកណាអាចឲ្យគេសម្រាប់បានអាចចាប់ចងបានអាចឲ្យគេសម្លេងផ្សេងពីរដ្ឋបានណាលោកម្ចាស់ប៉ុន្តែសម្រាប់លោកម្ចាស់ខ្ញុំកណាអត់អីទេទោះបីតែរោងលោកម្ចាស់ក៏ខ្ញុំកណាឲ្យជួយដែរនិមន្តទៅចុះនិមន្តទៅកុំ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 នៅទៀតព្រះរាជាលែងទៅឲ្យលោកទៅវិញទៅហើយមនុស្សទាំងឡាយឮអញ្ចឹងតែដៀលត្មងអេសមណៈតចិត្តបុត្រនឹងមានពណ៌ក៏មានការប្រព្រឹត្តធម៌ស្មើមានការប្រព្រឹត្តធម៌ល្អពោលពាក្យពិតមានសិលមានកល្យាណធម៌ទេឥឡូវស្រាប់ទៅបោកហើយបោកដល់ព្រះរាជាទៀតបោកសមណៈព្រាមនេះគឺបោកដល់ព្រះរាជាអ្នកមានអំណាចមានឫទ្ធិធំទៀតសម្រំទៅព្រះរាជាយើងបោកទៅហើយសម្រំយើងទៀតប្រកបទៀតសម្រំយើងអត់មានអំណាចអត់មានឫទ្ធិអត់មានប៉ុនស័កអីទៀតហ្នឹងសមណៈព្រាមហ្នឹងនឹងបោកអស់ហើយចឹងណាអញ្ចឹងទៅក៏រឿងហ្នឹងក៏ឮដល់ព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់នៅក្នុងពេលហ្នឹងព្រះអង្គហៅមកសួររំនេះទៅក៏មានភិក្ខុមួយអង្គក៏អញ្ញតរោបុរាណវោហារិកោបាននេះធ្លាប់ធ្វើជាចៅក្រមពីដើមបុរាណវោហារិកោហ្នឹងចៅក្រមមហានឹងគាត់ធ្លាប់ជាមហាមាធ្លាប់ជាកាន់កាលាមន្ទីរដើមមកបួសអង្គុយចិត្តព្រះអង្គអង្គសួរសួរមកភិក្ខុដែលព្រះរាជាអាចចាប់ចោលទៅសម្រាប់ចងបណ្ដេញចេញហ្នឹងដោយទ្រព្យមានតម្លៃប្រមាណហើយភិក្ខុហ្នឹងក៏ពោលថាមួយបាតឬក៏គួរដល់មួយបាតអញ្ចឹងណាបាទេនវាបាទារហេនវាបានន័យថាមួយបាតឬក៏តម្លៃសមគួរដល់មួយបាតនៅក្នុងកាលនោះនៅក្នុងក្រុងរាជគ្រឹះហ្នឹងគេចាយមាសកាសអញ្ចឹង5មាសកាសហ្នឹងស្មើមួយបាត5មាសកាសហ្នឹងវាបើយើងគិតកាលពី20ឆ្នាំជាងមុនខ្ញុំណារៀនអីហ្នឹងគិតទៅឃើញមាសមួយជីណាមួយជីប៉ុន្តែមួយជីកាលនោះវាតាម20ម៉ឺនអីជាងទេឥឡូវឡើងមួយជីប្រហែល1000ដុល្លារហើយអញ្ចឹងក៏គិតតាមនោះទៀតទៅគេមិនដាច់គិតតាមហ្នឹងវាណាអញ្ចឹងគឺ5មាសកាសហ្នឹងស្មើស្មើស្មើនឹងយកស្រូវយកក្របស្រូវមកខ្លាំងមកស្មើនឹងមាស11ហ៊ុនបាទស្មើនឹងមាស11ហ៊ុនយកក្របស្រូវហ្នឹងមកខ្លាំងមក5មាសកាសពិភពលួចចាប់ពីប៉ុណ្ណឹងទៅគឺត្រូវអាបត្តិ5ចិត្តទេអញ្ចឹងបានព្រះអង្គទ្រង់បញ្ញត្តិសិក្ខាបទនេះយោបនភិក្ខុអតិនសិក្ខាតាំងជាដើមហ្នឹងប៉ុន្តែព្រះអង្គបញ្ញត្តិប៉ុណ្ណឹងទៅមានរឿងប្រកបមួយទៀតសង្ខេបរឿងហ្នឹងតិចទៅរឿងភិក្ខុឆាប់កីឆាប់កីហ្នឹងបានន័យថាភិក្ខុមានពួក6ណាពេលដែលមានសិក្ខាបទនៃទៅមុខទៅមុខទៀតសិក្ខាបទតូចៗនិយមឮញឹកឆាប់កីឆាប់កីហ្នឹងណាអ្នកលេងអ្នកលេងសម័យព្រះនេះនិយាយថាអញ្ចឹងក៏បានដែរប៉ុន្តែមិនមែនលេងទាំងអស់ទេណាសូមប្រទានគ្រប់ព្រះអង្គបើគង់ចប់ប៉ុណ្ណឹងតិចឆាប់ទីហ្នឹងលោកមាន6អង្គក្រុមលោកហ្នឹងណាប៉ុន្តែកូនចៅលោកច្រើនលោកនៅជាក្រុមវាមានអសិទ្ធិបុណ្យប្រកាសនោះមួយក្រុមទៅពីរអង្គហ្នឹងហើយមានបញ្ញកៈលោកអេតកៈនោះមួយអង្គទៅមួយក្រុមទៅហើយមានរយៈភូមិច្ចកៈនោះមួយក្រុមទៅបីក្រុមហ្នឹងមួយក្រុមទៀតមួយក្រុមនេះដូចជាក្រុមនេះអញ្ចឹងពេលដែលព្រះអង្គបញ្ញត្តិនេះក្នុងរឿងនេះព្រះអង្គបញ្ញត្តិថាលួចនៅលួចនៅទ្រព្យហ្នឹង ត្រូវអាបត្តិបរាជិកប៉ុន្តែព្រះអង្គអត់ថាលួចនៅតាណាទេអញ្ចឹងលោកលោករលេះព្រះអង្គបញ្ញត្តិអញ្ចឹងនេះនៅក្នុងនេះលោកអត់ឃើញព្រះអង្គបញ្ញត្តិក្នុងព្រៃផងអញ្ចឹងលោកនាំគ្នាទៅព្រៃឃើញគេជាលក់ជាងជាលក់ជីវរជាលក់កណាត់នេះជាលក់កណាត់ណាហាលកណាត់ហ្នឹងទៅលោកលួចទៅលោកលួចទៅបានច្រើននេះយកទៅចែកគ្នាហើយក៏តាមទៅអូអវតោមានប៉ុនណាញាតិញោមប្រគេនបងស្បៃពីពោច្រើនយកមកខាត់ចែកគ្នាលោកថាកណាមានប៉ុនមកពីណាអត់ស្ឹងអីលួចគេមកហ្នឹងលួចពីកន្លែងទៅលោកមកអាចុះថាបទហ្នឹងព្រះអង្គបញ្ញត្តិអីដែរទេព្រះអង្គបញ្ញត្តិទៅក្នុងស្រុកតាមានបានបញ្ញត្តិក្នុងព្រៃណាតែលោកមកក្រុមហ្នឹងលោករលេះអញ្ចឹងបងចាប់ពីមកក្រុមហ្នឹងលោករលេះអញ្ចឹងអាកន្លែងណាដែលដែលជាលាជាលាបន្តិចដែលព្រះអង្គអត់បញ្ញត្តិហ្នឹងគឺលោកលោកអសល់ប្រហោងតិចតិចលោករករកគំនិតមិនឲ្យឲ្យរៀងរៀងហ្នឹងគឺលោកលោកធ្វើទៀតហ្នឹងហ្នឹងមកក្រុមទៅដល់មកក្រុមទៀតនោះអឺអសិទ្ធិពុណពសុកៈនៅឯកេដានៅកេដាគិរីជនបទមានក្នុងតាំងពី13ហ្នឹងគឺប្រព្រឹត្តបាណាអត់នៃទាំងដល់ដឹងនៅថាបទនៅព្រះអង្គបញ្ញត្តិក៏ដោយក៏នៅធ្វើបំពេញដែរនៅមួយក្រុមហ្នឹងហៅថាអលជីអត់ស្ដាប់ព្រះស្ដាប់ទេនៅឆ្ងាយពីព្រះអង្គមួយក្រុមហ្នឹងគឺអលជីតែម្ដងហ្នឹងមួយក្រុមហ្នឹងហើយមួយក្រុមទៀតមេតយៈឧមតិកៈមួយក្រុមទៀតហ្នឹងអឺបញ្ទុកៈលោហិតកៈមួយក្រុមទៀតហ្នឹងអត់ទេលោកធ្វើខុសពេលដែលព្រះអង្គបញ្ញត្តិលោកអត់ប្រព្រឹត្តទៀតទេលោកតាមព្រះអង្គរហូតណាអញ្ចឹង3 6អង្គនេះចែកចេញជា3ក្រុមហ្នឹងញាតិញោមគុណចាស់លើអីតែទាលោកអីគិតតែទៅមើលចេញពីប្រភពណាតែទាចំអតិភិពុណបត្តិកម្មអីទេលោកគួរតែទាប៉ុន្តែពេញតែទាចំផាន់លោកលោហិតកៈលោកលោកអត់ប្រព្រឹត្តអាក្រក់ទេណាលោកជាព្រះអរហន្តអញ្ចឹងគឺចែកទៀតដែរញាតិញោមក៏សិក្សាប្រវត្តិរឿងហ្នឹងទៀតទៅណាអញ្ចឹងបានព្រះអង្គបញ្ញត្តិទៀតណាអង្គបញ្ញត្តិយោបនតិខោគាមេវិអរញ្ញវិអតនំហយតង្ខាតាំងអាទិយយៈយថារូបេអតនេទានេរាជានោចោរង្វាចោរង្កហេត្វាអនយងវាពន្តយងវាបព្យាជយងវាចោរោសេពាលោសេមូលអោសេអេណាសៃសេតថារូបាំងតិខោអតនំអាទិយមេនោអាយ៉ាងបិបារាសិកាហោតិអសង្វាសោយើងមិនចប់ទៅនឹងណាឥឡូវក៏ប្រែតិចទៅក៏ចប់យោបនតិខោគឺតិខោណាមួយចាស់ក៏ដោយក្មេងក៏ដោយពូយូពូឆាប់អីក៏ដោយគាមេវិអរញ្ញវិអតនំហយតង្ខាតាំងអតិយយៈបានន័យថាលួចយកនៅទ្រព្យដូចតែបានពោលមកហើយហ្នឹងអំពីស្រុកក្តីអំពីព្រៃក្តីព្រះអង្គថែមណាណាប្រកែប្រកែរលេះឥឡូវដាក់ទាំងស្រុកដាក់ទាំងព្រៃយថារូបេអតនេទានេការលួចមានសភាពដូច្នោះបរិជាទាំងណាចោរាជានោះហ្នឹងបរិជាទាំងណាចោរំកហេតុស្វាចាប់នៅអ្នកលួចហ្នឹងអាចពីចោហនៃយងវាសម្រាប់ដីពន្ធយងវាពកចងដីបព្វាជយងវានិរទេសចោលដីចោរោទេចាត់ទុកជាចោលមូលហោទាលោទេជាបុគ្គលពៀលមូលហោទេជាអ្នកល្ងងខ្លៅទេណោទេជាអ្នកលួចតថារូបាំងតិខោអតិនំអតិយមេណោតិខោដែលមានសភាពដូច្នោះដែលលួចមានប្រមាណអញ្ចឹងប្រមាណដូចតែពលហើយហ្នឹងលួចរបស់ដែលគេបានហើយហ្នឹងអយមហិបារាជិកាហោតិអសង្វាសោតិខោនឹងឯងនឹងត្រូវអបបរាជិករកសម្បត្តិមានសូមអនុមោទនានេះគឺនិទានការបទនឹងខ្ញុំកណាបកស្រាយមានសេចក្តីក៏ចូលយ៉ាងណាក៏សូមដែររៀនពីព្រះអង្គខាងតែពីតែឡាយបានបកស្រាយស្វែងបានទេសូមពីមួយណាសូមប្រគេនដល់សម្ដេចព្រះសូមអរគុណសូមអនុមោទនា